សនិកជនឲ្យគាត់ខ្សែហូរលេងសប្បាយក៏តែខ្លួនឯងបាទជួនកាលវល់ចង់ស្លាប់ខ្ញុំធ្វើជាដួលបាទដួលកម្លែងបងប្អូនគាត់ដឹងគាត់គេសើចាប់គាត់យើងដួលបាទដួលខ្សោយទៅមានជំងឺអីដែរប្រចាំសាកន្លងបងប្អូនបាទអរគុណច្រើនជំងឺខ្ញុំបាទតែមួយមុខនេះគឺជំងឺទឹកនោមផ្អែមបាទបាទកាលឡើងប្រហែលឆ្នាំហើយជំងឺទឹកនោមផ្អែមអឺរយៈពេលប្រហែលជា8ឆ្នាំទៅ10ឆ្នាំមកដល់ពេលនេះមានអាការៈជាសះស្បើយតាទៀតឬសូមភេមានក្រុមគ្រូពេទ្យស្ម័គ្រចិត្តទឹកធัวមកប្រកាសជួយដល់លោកគ្រូបាទអរគុណច្រើនហើយរយៈពេលប្រហែលថ្ងៃនេះគឺបងប្អូនសប្បុរសធម៌យើងតាមបណ្ដាក្រុមហ៊ុនដែលជាអាហារបំពន់ក្តីដឹកតរជំនាញខាងជំងឺចំណោមផ្អែមក្តីលោកគ្រូពេទ្យក្តីគាត់សុំបាទគាត់សុំថាយកខ្ញុំទៅជាបាលដោយអត់ចិត្តខ្លៃហើយអរគុណដល់បងប្អូនសប្បុរសធម៌ទាំងអស់បាទសប្បុរសជនដែលគាត់ស្និទ្ធស្រឡាញ់ខ្ញុំបាទចង់ជាបាលខ្ញុំឲ្យជាហើយក៏មានគាត់សួរថាតាក់ស៊ីបើខ្ញុំជាបាលតាក់ស៊ីជាតាក់ស៊ីអាចឈប់សម្រាប់ចាត់ទៅបួសឬក៏សំដែងតម្លៃតទៀតខ្ញុំបាទថាអូអរគុណច្រើនបងខ្ញុំជាក៏នៅតែទៅសំដែងតម្លៃដែរអើបងខ្ញុំជាក៏ខ្ញុំត្រូវតែទៅបួសដែរព្រោះជានិស្ស័យបាទអរគុណច្រើនខ្ញុំតាំងចិត្តថាខ្ញុំនឹងសាងពលួតអស់មួយជីវិតគេហៅថាអស់និស័យនឹងព្រះបាទហើយទី2ខ្ញុំក៏ថ្លែងអំណរអរគុណណាដល់ព្រះរាជាទាំងក្រុមគ្រួសាររបស់ខ្ញុំបាទជាអរគុណរបស់ខ្ញុំគាត់លះបង់ទាំងគេហៅថាសន្តាជាចាំដែលបងប្អូនស្ត្រីទាំងហ្នឹងมันងាយលះកាត់បានណាតែដើម្បីបំពេញបំណងតាមនិស័យរបស់ប្តីទៅហើយតែគាត់លេខបានហើយធ្វើម៉េចតាមវាសនាចាស់គាត់សុខចិត្តនៅខែតាមចំពោះដើម្បីឲ្យខ្ញុំបានបំពេញបំណងអរគុណច្រើនលោកមានឯកពូដែលលោកពូឲ្យចាប់ពីថ្ងៃណាទៅទីតាំងបាទអរគុណច្រើនអើកម្រងខ្ញុំអត់ស្គាល់ពិតប្រាកដទី1មានកម្រងទៅវត្តគុលរតនបាទគុលរតនយើងឆ្លងទៀនព្រៃសំរាមទៅប្រហែលជា1គីឡូដីបាទទី2នៅភ្នំកលែនតនតែការសម្រាប់ចិត្តគឺប្រហែលជាគុលរតនបាទហើយប្រពន្ធរបស់ខ្ញុំគាត់ថាឲ្យបានពោះចិត្តទៅមានបងអូនចង់ទៅលេងអីចូលចង្ហាន់ទៅប្រទេសអីបាទគាត់ស្រួលចិត្តចិត្តហើយអរគុណច្រើនដល់ប្អូនស្រីរបស់ខ្ញុំមកកណ្ដាលមកទឹកភ្នែករាល់ថ្ងៃអូនធំរងអានយូរណាស់ហើយណាបាទទុកនេះកូនកាត់ដែលតែងតែលះបង់អ្វីសោះតែយ៉ាងសម្រាប់ខ្ញុំឧបត្ថម្ភតាមជួយឧបត្ថម្ភខ្ញុំបាទគ្រប់ពេលវេលាដែលខ្ញុំថាអូបងអូនអើយខ្ញុំចង់ទៅធ្វើបុណ្យកន្លែងនេះអូនស្រីតែងតែនាំអំណោយមកបងបងអញ្ចឹងតាថាវិការបាទធ្វើយកទៅចូលបន់ដោយមិនស្ដាយហើយទី2បាទគឺប្អូនតែងតែធ្វើសប្បុរសធម៌រួមជាមួយសិល្បករប្អូនបាទគឺសត្វតអ្នកចិត្តបន់ណាបាទរួមគ្នាសប្បុរសធម៌មិនថាជនពិការចាស់ជរាបាទកុមារកំព្រាឬក៏អវ័យសត្វបែបយ៉ាងក៏គាត់ធ្វើទាំងអស់ហើយខាងសុភមីកូនកាត់របស់គាត់បាទគាត់បានថាវិការនេះ
ដោយសារបងប្អូនមកពីសានៅហាងរបស់គាត់បាទគាត់យកអាចំណែកដែលចំណេញតិចតួចហ្នឹងហើយលុយតល់ខ្លួនរបស់គាត់ថែមទៀតយកទៅជួយដល់សប្បុរសធម៌បាទហើយសូមពីនាងដល់បងប្អូនទាំងអស់ណាដែលចង់ពិសាមកពិសាសុខមីកូនកាក់នៅហាងអូនរបស់ខ្ញុំបាទបងប្អូនស្រីរបស់ខ្ញុំសុខមីកូនកាក់មកបងប្អូនមកពិសាមកចានដូចបងប្អូនបានជួយសង្គមទាំងមូលបាទបាទចែកលេខជួយសង្គមផងដែរអញ្ចឹងបងប្អូនចូលរួមណាទៅទីកន្លែងណាសូមកុំភ្លេចអំពោះបងប្អូនមើលផ្លាស់ថាសុខមីសុខអូនកាក់បាទចង់ពីស្ពាននេះមកខាងឆ្វេងដៃបងឆ្វេងដៃបងតាក់ស៊ីបងអាចជម្រាបបាននេះផលអីបានជិះបងនៅក្នុងបីប្រព័ន្ធហ្នឹងហើយជំងឺក៏មិនមែនតោះថាគ្រប់គ្រងតែជីវាបញ្ជាតែបងបែរជាសម្រាប់ចិត្តគេថាពោះពោះអស់មកជីវិតក៏ចោលប្រពន្ធចោលកូនឬអត់មានការស្ដាយសំណងចឹងបាទមានស្អីមកព្រះមានអីវាថាចង់និយាយទៅមានវិញ្ញាណមានអីមកបញ្យលសពឬក៏មានអីជំងឺក្នុងខ្លួនឆ្លងមកបាទអរគុណច្រើនអរគុណសំណួរនេះខ្ញុំនឹងបំភ្លឺជូនបងប្អូនខ្លះគេហៅថាជឿតាមរកអរិយអ្នកតាព្រោះស្មៃយើងសប្តាហ៍ថ្ងៃបាទកាន់សាសនាពីរបងប្អូនខ្លះនៅជឿជំនឿអរកអរិយអ្នកតាឬក៏ពពួកអមនុស្សខ្មោចព្រាយអសោតាបីបាទគឺមានមែនបាទអ្វីដែលយើងមាននិស័យទៅផ្លូវវធម៌បើយើងមិនបានបំពេញគឺថាអ្នកខ្លះទៅជាស្គួតក៏មានបាទទៅជាស្គួតធ្វើឲ្យយើងមិនអាចនៅសុខបាទដូចខ្ញុំរាល់ថ្ងៃគឺនៅផ្ទះមិនសុខដោយសារយើងគេហៅថាដូចជាពាក់មកបាទបំណងរបស់ខ្ញុំពីមុនមកខ្ញុំសន្យាថាជាតិនេះខ្ញុំអត់ងបួសមែនបានបួសមែនហើយប៉ុន្តែខ្ញុំឈឺពេកខ្ញុំសឹកសំសឹកប៉ុន្តែខ្ញុំសេចក្ដីថាមកជាតិនេះបងខ្ញុំជាហើយខ្ញុំនឹងបួសពីខុសអស់មួយជីវិតបាទបាទថ្វាយខ្លួនទៅដល់គុណប្រពុតគុណបធម៌បាទថ្វាយខ្លួនធ្វើជាកូនរបស់ព្រះសម្មាសម្ពុទ្ធអស់មួយជីវិតអញ្ចឹងពាក្យដែលខ្ញុំបន់ពីមុនមកគឺដល់ពេលហ្នឹងគឺជំរុញយើងបាទដល់ពេលវេលាមនុស្សយើងគេហៅមានវិស័យដល់ពេលវេលាគឺត្រូវតែទៅទោះជាជំនះគេហៅថារំបាក់យ៉ាងណាក៏ដោយมันអាចនៅបានទេបាទចុះពីមកបងសួរតិចនៅពេលដែលស្មាមីគាត់ប្រកាន់ចំហអញ្ចឹងស្រាប់បងតល់អារម្មណ៍មិនបាច់នៅពេលដែលប្តីប្រពន្ធនោះនៅជុំគ្នាតែតែឥឡូវហ្នឹងគាត់សម្រេចចិត្តទៅបួសចោលយើងហើយហើយគាត់លែងសឹកមកវិញទៀតអញ្ចឹងគេថាអារម្មណ៍យើងមិនបាច់បងចង់ដឹងអារម្មណ៍តល់របស់ណៃចង់និយាយថាជីតជូនអើយពុកម៉ែបងប្អូនទាំងអស់គ្នាធម្មតាមនុស្សចេតនាប្តីប្រពន្ធគឺពិបាកផ្លូវចិត្តណាបងមនុស្សស្រឡាញ់គ្នាតាំងពីបាត់ដៃទៅទេកកើតសមត្ថភាពប្របណ្ណឹងមកគឺពិបាកខ្លាំងណាស់តែចង់និយាយថាអ្វីដែលយើងនិយាយទៅហើយតែគាត់ធ្វើមិនបានសម្រាប់យើងដល់គ្រួសារយើងចិត្តគាត់ទៅខាងហ្នឹងហើយមានតែយើងធ្វើចិត្តខ្លួនឯងទទួលយកការពិតលើកទឹកចិត្តគាត់ថែមទៅគាត់ចង់ដាក់ផ្លូវហ្នឹងហើយអីសម្រាប់ការចំកូនក៏ដូចជាការគ្រប់គ្រងគ្រួសារឲ្យបងដោះស្រាយរបៀបមិនទៅដល់ពេលដែលអត់ស្មានអីទៅវាចង់និយាយថាវាទៅតាមហ្នឹងដែរបងពីមុនមកយើងនិយាយថាចាប់ជាដៃគូជាមួយគាត់វាស្រួលអញ្ចឹងណាបងប្អូនក៏ចូលចិត្តអាណិតស្រឡាញ់អញ្ចឹងទៅជាប្តីប្រពន្ធក៏ចង់បានដៃគូអញ្ចឹងតែបើសិនជាអត់ពីគាត់ទៅអាហ្នឹងយើងគិតផ្នែកមួយទៀតណា
ដាក់ឲ្យការងារពីមុនមកដើរតាមគាត់អត់ឲ្យនេះអត់ឲ្យសាមគាត់ឲ្យអីដែរបងធ្លាប់សំបីមកដល់រងថ្ងៃហ្នឹងនិយាយត្រង់ទៅគឺជាជារងថ្ងៃមកដល់រងថ្ងៃហ្នឹងពេលឥឡូវហ្នឹងគឺអើក៏តែសួរគាត់ដែរថាបងឯងអាចបកក្រោយគិតសារជាថ្មីវិញបានអត់តែអារម្មណ៍គាត់គឺគាត់ថាអ្វីដែលគាត់គិតឲ្យគាត់អត់បកក្រោយវិញទេព្យាយាមសឹងរងថ្ងៃអញ្ចឹងហើយយើងមានតែថាទទួលយកការពិតនិយាយទៅគាត់ធ្លាប់ការទៅភ្នំកលែនសាទី1គឺគាត់លួចដួសទៅដួសចាស់អត់ឲ្យដឹងទេតូនមកអត់ឲ្យខ្ញុំដឹងទេហើយខ្ញុំទៅតាមយកមកវិញបាត់គាត់7ថ្ងៃគាត់ទៅលួចដួសតែកៅទៅតាន់គាត់គឺគាត់កៅសក់ហាយអស់ហើយអញ្ចឹងហើយមិនពេញម្ដងគាត់សិនអត់បានប្រហែលជាពូបានប្រហែលជាបានតែ3ថ្ងៃទេខ្ញុំចូលគាត់មកវិញព្រោះអីយើងជាប់កម្មវិធី affair ទទួលគេបងអញ្ចឹងខ្ញុំអាចចោលការងារនឹងបាននេះហើយចាំមកគិតគូរគ្នាវិញហើយរយៈពេលដែលឲ្យគាត់ចាំមកដល់ក្នុងខែ5នេះគឺដោយសារឲ្យមួយចង្វល់ការងារសិន affair សិនហ្នឹងហើយអញ្ចឹងដោះដៃបានដោះដៃគាត់បានយើងឲ្យគាត់ទៅបួងហ្នឹងអញ្ចឹងថាដល់ខែ5នេះគាត់ទៅហើយ affair ជាមួយគ្នាចុះសម្រាប់កូនរបស់ភីមផ្ទាល់វិញនៅពេលឥឡូវគាត់ដឹងរឿងហ្នឹងហើយគាត់មិនបាច់តែគាត់និយាយយ៉ាងមិនតែជួយទៅកាន់គាត់ទទួលយកអត់បានដែរគាត់យងគាត់ចង់បាយបាគាត់ទេគាត់គេមួយប៉ាគាត់រហូតហាយ៉ាងគាត់3ឆ្នាំគាត់ចូល13ឆ្នាំ9អត់ទេងត់ទេគាត់គុណ3សិក្សាទៀតត្រូវការឆ្នៃលើច្រើនអញ្ចឹងគិតថាខ្លួនឯងអាចនឹងគ្រប់គ្រងកូនឲ្យរៀនចប់ចំចប់តាមឲ្យបានទេបើប្តីដូចថាគាត់លោកខ្លួនទៅបាត់ទៅខ្ញុំនឹងខំប្រឹងប្រែងកសាងកូនខ្ញុំឲ្យកូនខ្ញុំរៀនតកូនបានទេទីចប់កូនបានទេខ្ញុំកូនតែមួយទេបងចាហ្នឹងហើយដើម្បីបើសិនជាកូនគាត់ចង់រៀនហ្នឹងហើយចង់រៀនរហូតគឺខ្ញុំបន្តឲ្យគាត់រៀនរហូតហ្នឹងខ្ញុំខំប្រឹងប្រែងតែគេថាលទ្ធភាពយើងទៅរួចតម្នាក់ឯងខ្ញុំមិនអាចមាននិយាយបានទេបងតែឲ្យបើអាចស្ទងស្ទាបបានគឺខ្ញុំទៅធ្វើទៅតាមលទ្ធភាពខ្ញុំខំប្រឹងជាខ្ញុំខំប្រឹងចាជាស្រួយប្រហែលអាចរៀនស្រួលតិចថាបើចឹងតើនេះបំងថានឹងចង់យកគ្រូសាស្ត្រថ្មីដែរទេព្រោះទៅថ្មីដែរនិយាយសំចាអូខេបងចំណុចនេះខ្ញុំមិនដាច់គិតទេព្រោះថាពេលឥឡូវនេះខ្ញុំកំពុងតែស្មុគស្មាញខ្ញុំក៏មិនដាច់គិតតែមិនដាច់ថាអើទុកប្តីខ្ញុំចោលដែរទោះបីគាត់ទៅបួសក៏ខ្ញុំមិនកាត់មនោចេតនារវាងខ្ញុំហើយគាត់ទេខ្ញុំត្រូវតែមើលគាត់តែលេងគាត់អាសាតែមើលគាត់ព្រោះដឹងថាសុខភាពគាត់ពីខ្សោយហើយណាមួយខ្ញុំកំសត់កម្រជាមួយគ្នាយូរហើយបងអញ្ចឹងខ្ញុំអាចចោលគាត់បានហើយចំណុចបងសួរនោះគឺថាខ្ញុំមិនទាន់ឆ្លើយគឺខ្ញុំក៏មិនទាន់ថានិយាយឲ្យបងនេះដែរតែសម្រាប់លោកពូវិញបើសិនជាប្រពន្ធគាត់ចង់បានគ្រួសារថ្មីឧទាហរណ៍ថាលោកពូមានចិត្តបែបហិចសម្រាប់ពូតើអរគុណច្រើនគឺថាដែលខ្ញុំលះបង់ទៅហើយក៏គាត់ចង់បានព្រោះសារថ្មីទៀតអឺឲ្យគាត់យកទៅដោយសារយើងគេហៅថាស្វាយខ្លួនជាព្រះហើយជាមួយប្រពន្ធប្រធមប្រសងហើយអញ្ចឹងបើយើងវិលមកវិញធ្វើឲ្យគាត់នៅចោលទៅព្រះអញ្ចឹងបាទយើងបាទគាត់រេងគាត់ណាមួយអត់ក្រែងណាប្តីអញមកវិញនៅចោលទៅព្រះអញ្ចឹងទៀតអាហ្នឹងលើនិស័យអឺចាប់តាំងចាប់ដៃគ្នាជាង10ឆ្នាំហើយហើយជា5 10ឆ្នាំពេលជីវិតមុននឹងចាប់ដៃគ្នាតាមមិនខ្លះគេអឺទី1បាទមកដល់ប៉ានេះរងសំណុំមិនខ្លះតែអឺនិយាយទៅខ្ញុំឆ្លើយជំនួសគាត់ពិបាកខ្លាំងណាស់បងមុនតែខ្ញុំបានជាគ្នាហ្នឹងគឺខ្ញុំក៏ស្គាល់គ្នារយៈពេល4ឆ្នាំដែរក៏បានការជាមួយគ្នាហ្នឹងហើយយល់ចិត្តយើងខ្លាំងតែ4ឆ្នាំពិបាកជាមួយគ្នាហ្នឹងហើយជីវិតដែលចាប់បានជាដៃគូហើយគឺពិបាកខ្លាំងក្នុងការសិល្បៈកាលណាពួកខ្ញុំដើរលេងនៅតាមលខោនទេម៉ាក់ខ្ញុំក៏តកែលខោនពួកខ្ញុំលេងលក់សំបុត្រលេងអីចឹងណាបងតាមខេត្តគ្រប់ខេត្តនិយាយទៅហើយពិបាកខ្លាំងណាស់មិនជួបបញ្ហាមិនឃ្លៀងអីចឹងណាបងជួងកាលលេងទៅមានអ្នកមើលទៅអញ្ចឹងទៅអត់មានអ្នកមើលទៅជួងកាលដេកថាឃ្លៀងអីចឹងសពបាយចាំងជិះម៉ូតូកាត់ព្រៃកាត់អីសពបាយចាំងអស់តស៊ូជាមួយគ្នាបង
នឹងជប់ជុំការបាយកង់ម៉ូតូតាមផ្លូវក៏មានដែរនិយាយទៅថាវាជួចចត់មួយគ្នាសំបីតែមកដល់ឥឡូវហ្នឹងក៏អញ្ចឹងដែរជុំការទៅតាមខេត្តទៅតាមខេត្តអញ្ចឹងទៅអើយកង់ឡានធ្លាឬមួយក៏មិនទៅប្តីខ្ញុំក៏មានកម្លាំងដែរអត់មានកម្លាំងធ្វើឡានទេបងអើយដោយឡានទេអញ្ចឹងឯងត្រូវដេកនៅក្នុងតាមផ្លូវអញ្ចឹងណាឥឡូវនេះអាចជម្រាបបានទេថាយើងមានសល់ក្នុងសម្បត្តិជាបំពួនអីខ្លះមុនពេលដែលប្តីទៅខ្លួនដើម្បីឲ្យយើងមានដំណឹងរបស់តើយើងមានអីខ្លះហើយចង់ជម្រាបថាមានផ្ទះមានសុវ័យគេខ្លួនឯងផ្ទះវាមានអីបងចង់និយាយថាផ្ទះមានប៉ុន្តែអ្វីដែលថាធម្មតាមនុស្សយើងមានមិនគ្រប់ទេបងហ្នឹងបានមកអញ្ចឹងវាត្រូវបាញ់ចែកតែណែតែនោះអញ្ចឹងហ្នឹងហើយគាត់ថាវាមិនទៅសល់ទេដល់ប្រពន្ធម្បានប៉ុន្តែអ្វីដែលថាចិត្តយើងចង់មកពេញទៅគាត់ហើយគឺយើងទ្រាំទៅយើងទទួលយកការពិតទៅតែអានជាផ្ទះដែលយើងទិញដាច់ហើយឬក៏មានការបង់លួបង់អីដែលយើងអត់ទេបងផ្ទះហ្នឹងគឺខ្ញុំធ្វើនៅស្រុកហ្នឹងហើយដល់កម្លាំងយើងឈាមខ្ញុំទៅពីដាក់ដៃប្រពន្ធខ្ញុំទៅនៅខេត្តណាវិញនៅខេត្តកណ្ដាលបងស្រុកស្អាតស្រុកស្អាតគេមានថារកអីគឺយើងអត់មែនទៅពេញទេគឺយើងនៅស្អាតទេបានចាំបានចាំចាហ្នឹងហើយបងចង់មកសួរពីអារម្មណ៍អូនតិចអូនមានអារម្មណ៍តូចចិត្តទេនៅពេលដែលប្តីប្រពន្ធរស់នៅជាមួយគ្នាសុខសុខតែគាត់ដាច់ចិត្តទៅចោលយើងគឺធម្មតាយើងចង់បានប្តីប្រពន្ធមួយមិនមានមានហូបអត់ហូបហើយយើងចង់ជុំគ្នាតែសម្រាប់អារម្មណ៍អូនមិនដែរឥឡូវតូចចិត្តទេចាពីមុនមកតូចចិត្តខ្លាំងហ៎បងហើយគេយំគេយំរហូតហើយពិបាកចិត្តខ្លាំងមែនពិបាកចិត្តខ្លាំងអាពេលមហឹកគាត់លួចតបុះហ៎មិនដឹងថាបាត់គាត់ទៅណាអញ្ចឹងណាបាត់គាត់សូនហ្មងណាអត់ដឹងតំណឹងទូរស័ព្ទឯងក៏ទេអត់ចូលចូលពិបាកចិត្តខ្លាំងមែនតើតូចចិត្តនឹងខ្លួនឯងទាំងថាគាត់ទៅណាទៅណីហើយឥឡូវមកដល់ពេលហ្នឹងគាត់ចង់ដួលទេក៏នៅកាលាមនុស្សឯងមើលធម្មតាជីវិតប្រដៅប្រពន្ធនឹងចង់បែកបាក់គ្នាឯងមិនចង់បានថាមួយជា2 2ជា3អញ្ចឹងណាបងណាហើយអញ្ចឹងមានអារម្មណ៍ថាវាពិបាកខ្លាំងទទួលយកក្នុងតែផ្ទៃក្នុងមិនមែនបញ្ហាដោយសារតែបងតាក់ស៊ីប្រច័នអភិមឬក៏អភិមយ៉ាងម៉េចគឺអាចជំរាបផ្ទៃក្នុងតិចបានទេអត់ទេបងផ្ទៃក្នុងនឹងមានការប្រច័នគ្នាហើយបានទៅមានការចិត្តចង់ពូចង់អីអញ្ចឹងទេអត់ទេបងឥឡូវខ្ញុំនិយាយថាចំណុចដែលពួកខ្ញុំចាប់តាមលេងវិសិល្បៈពីដំបូងមកគឺអត់មានដាក់បញ្ហាប្រចាំប្រច័ននេះទេចង់ប្តីខ្ញុំគាត់ទៅលេងជាមួយបងប្អូនសិល្បៈផ្សេងផ្សេងគេចូលចិត្តធ្វើបាបគាត់សម្ដែងឯងមកមកប្រតិកម្មរបស់ខ្ញុំអញ្ចឹងណាតែតាមការពិតប្តីប្រពន្ធខ្ញុំគឺអត់អញ្ចឹងទេគឺតាមត្រង់ហ្នឹងក្នុងវិស័យសិល្បៈទើបដាក់ចាស់ចាស់នេះទេបងតាស៊ីវិញប្រចាំប្រពន្ធនេះព្រោះឥឡូវគេថាឃើញគាត់កាន់តែស្អាតជាងមុននេះល្បីជាងមុននេះអញ្ចឹងមានបច្ច័ននេះនិយាយតាមត្រង់ពីអារម្មណ៍ចាន់ខ្លាំងតែក្នុងរឿងបាទអឺមានបងប្អូនខ្លះគាត់សួរខ្ញុំថាដើមតាស៊ីបាទអីរងងាយឃើញដូចជាតាមសាច់រឿងសម្ដែងនេះក្រោចនេះត្រៀនពាក់មីហើយនេះជើងអោបពេញដៃហ្នឹងហើយក្នុងខ្លួនតាក់ទីឯងហ្នឹងមានបន្តុងនិយាយទៅខ្ញុំមិនថាមានដូចធានហើយលោកថាអីអាត្មាអត់បានទេញោមធ្វើអញ្ចឹងអាត្មាចាក់ងប់ថាហ្នឹងហើយប្រចាំប្រចាំហ្នឹងក៏ប៉ុន្តែគេហៅថាសិល្បៈនេះជាការដៃទេបើយើងគិតថាគិតថាអីហ្នឹងវាមិនអាចគេហៅថាទៅលូនទេសិល្បៈយើងត្រូវការសក្តិឯងយើងតាមណាស់ណាទៅបើដោយល្ខោនដោយតកងសំអាងនៃថាកំពស់ថាអោបហៅពេញសរុបទៅមានន័យថាហេតុផលដែលបងវាចិត្តទៅចោលគាត់ហ្នឹងអត់មានពាក់ព័ន្ធឯងប្រចាំគាត់អីទេបាទខ្ញុំអារម្មណ៍យើងអស់ហើយលើលោកអរនេះផ្សាយជាមួយលោកអរនេះចូលរកកើតកាមេរ៉ាគឺនៅអស់កម្មរៀបកកិលេស
ចឹងជំរុញដល់ពេលវេលាគឺស្ដាយត្រូវតែសាងទំនួអ្នកណាក៏ស្ដាយអ្នកណាក៏ចង់បានគ្រប់សម្បត្តិចង់បានដូចខ្ញុំបានលើកចឹងបាទអ្នកណាមិនចេះខ្លាញ់ប្រពន្ធខ្លាញ់កូនក៏ប៉ុន្តែពេលវេលាត្រូវជំរុញអឺដូចខ្ញុំនិយាយដើរដើរគេថាបើនៅតទៅទៀតជួងកាលត្រូវធ្វើទុកក្នុងខ្លួនរបស់ខ្ញុំដែលប្រពន្ធខ្ញុំម្ដាយក្មេងខ្ញុំគ្មានអ្នកណាដឹងទេជួងកាលចាក់ខ្ញុំពេញខ្លួនហ្នឹងឥឡូវកាលគាត់តិចចំណុចតែគាត់ឈឺម្ដងៗគាត់ពិបាកអញ្ចឹងគាត់ពិបាកខ្លួនឯងគ្មានអ្នកណាដឹងជាងខ្លួនគាត់ទេអ្វីដែលគាត់ចង់បួសគឺគាត់ចង់និយាយថាសុខភាពគាត់នេះមិនល្អនឹងផងអញ្ចឹងហើយគាត់ចង់ថាឲ្យមានវិស័យជាមួយប្រពន្ធអញ្ចឹងទៅអនាគតជាតិអញ្ចឹងកុំឲ្យជំរុញគាត់អញ្ចឹងព្រោះអីយើងមិនឯអ្នកឈឺយើងអត់ដឹងមែនតែគាត់ពិបាកខ្លាំងវិញព្រោះរសារយើងឈឺបានយើងទៅបួសដើម្បីនេះថាទៅជាបន្ថែមបន្ទុកនឹងឡាយពុទ្ធសាសនាវិញទៅយើងតែបើយើងយកបាបទៅដាក់កន្លែងវត្តវិញយើងគិតចឹងវិញអត់ទេអូខេអឺខាងបើកំហបុគ្គលហ្នឹងទោះជារៀបដាច់ខ្ចោលតិចបានប្រពន្ធបធម៌ប្រសាមគឺបានបោះបានបំដែរហើយបើយើងស្លាប់ទៅដោយអត់មានសិលមុននឹងក្រោយគង់ទៅស្លាប់ទេអញ្ចឹងជំងឺរបស់ខ្ញុំវាអត់ទៀងគេហៅថាមិនទៀងមើលមិនឃើញទេជុំកាក់ដែរដែរខ្ញុំអាចដួលស្លាប់ឬក៏អត់មានអ្នកណាបានស្លាប់ទៅខ្ញុំអត់មានស្អីទៅខ្លួនទេណាពេលនេះអញ្ចឹងបានគេឲ្យចារណាថាដាក់កាក់គឺមនុស្សស្លាប់ទៅដាក់កាក់នៅក្នុងមាត់ហើយបាទដល់ពេលស្លាប់ទៅឃើញអាកាក់ហ្នឹងនៅដែរយកចូលទៅបានគឺយើងសល់តែផិតអញ្ចឹងអឺដោយសារគេហៅថាការពិចារណាទៅសុខចិត្តអាអូអញបើប្រហែលជាតិមុនមានកម្មច្រើនអត់បានពេញអញ្ចឹងជាតិហ្នឹងគេត្រូវជំរុញទៅអញ្ចឹងសរុបដោយខ្លីគឺថាជានិស័យដល់ពេលវេលាអរគុណបងងាកទៅបងវណ្ណាតិចបងវណ្ណាឮសូរថាបងនឹងមានការជ្រុំជ្រែងដល់អាស្រីភីមហ្នឹងអរគុណបងភីមហ្នឹងមានដែរបងខ្ញុំនឹងបន្តពូតើជាការពិតដែរទេបងជាការពិតបងអាចជ្រុំភីជុំនេះរៀបបាត់ថាជួយឲ្យគាត់រៀនសូត្រដល់ចប់ចុងចប់ដើមឬក៏ជួយជំនុំបំរុងផ្នែកជីវភាពអីមិនទេបាទនេះគឺបើនិយាយចំណាយកូនគាត់បើសិនជាភីមគាត់មិនសូវជាមានលទ្ធភាពក្នុងការឲ្យកូនគាត់រៀនគ្រប់គ្រាន់អញ្ចឹងខ្ញុំនៅឈរប្រើខ្នងអាចជួយបានតាមលទ្ធភាពរបស់ខ្ញុំដែរអញ្ចឹងណាហើយពាក់ព័ន្ធនឹងគាត់ចាពាក់ព័ន្ធនឹងគាត់មួយទៀតគឺគាត់អ្នកញ៉ែឯងគាត់បងក៏ទៅបាត់ទេចាអញ្ចឹងគាត់បើសិនជាអាជីពជាតារាហ្នឹងគាត់មិនអាចទៅមុខឬគាត់អត់មានអាហ្វាមហាវិញអញ្ចឹងណាឧទាហរណ៍ណាយ៉ាងថ្ងៃមុខខ្ញុំមើលអត់ដឹងទេថាខ្ញុំមានលទ្ធភាពឲ្យគាត់បើកហាងបើរៀនគាត់ឲ្យគាត់ចេះពីរបបរបរហ្នឹងព្រោះខ្ញុំបាននិយាយពីគាត់ហើយចេះស្ដាយខ្ញុំគាត់បើកចំហនៅការងាររបស់ខ្ញុំរបស់ខ្ញុំដើម្បីគាត់រួមផ្នែកទៀតព្រោះបើសិនជាបងមិនដាក់ចេញទៅពីគាត់អត់មានចំហណាមួយថាទីពឹងគឺមានខ្ញុំតែមានន័យថាបងនឹងជួយបរិញ្ញាបត្រគាត់ទាំងជំនាញទាំងមុខរបរឲ្យគ្រប់គ្រងតម្រូវការនៃគាត់ចា៎អីគាត់បានដើរជាមួយខ្ញុំទៅខាងក្រៅទៅធ្វើប៊ូហ្វេសុខអាងរបស់គាត់គាត់ធ្វើគេខាងក្រៅខាងណាធំហ្នឹង80តុកអញ្ចឹងណា300នាក់400នាក់ហ្នឹងខ្ញុំបានធ្វើការចេញទៅគឺគាត់បានទៅជាមួយខ្ញុំមើលការងាររបស់ខ្ញុំគាត់ចេះការងារខ្លះចា៎គាត់ចេះហើយខ្លះខ្លះហើយជាធម្មតាការរាប់អានខ្ញុំមួយគាត់មានចិត្តបានរបស់ខ្ញុំតែសាងគាត់ជួយខ្ញុំច្រើនគាត់ជួយខ្ញុំច្រើនហើយនៅពេលដែលខ្ញុំមានផលបាក់ឬក៏មានអត់សុខចិត្តអីចឹងគាត់តែផ្ដល់កម្លាំងខ្ញុំដែរអញ្ចឹងបងគាត់ដូចគ្នាចា៎អត់ទេតែខ្ញុំរាប់អានគាត់ដូចបងអូនតកៅអញ្ចឹងព្រមគេកាងបាក់ថាតែដូចខ្ញុំខ្វះខាតអីចឹងចំណុចមួយខ្ញុំទៅប្រាប់គាត់គាត់ជួយខ្ញុំបានដូចគាត់វិញបតកា
ចាបនមានការអីគឺខ្ញុំផ្ដល់ឲ្យគាត់ទីគាត់បានបោះសាច់ខាងលើជាមួយគាត់ថោះឯងការសម្រាប់ចិត្តរបស់បងនោះមានការឯកភាពពីគ្រួសារបងដែរទេដោយសារខ្ញុំមានកូនចំហមួយតាមម្នាក់ឯងអញ្ចឹងខ្ញុំអត់មានអ្នកនៅក្នុងខ្លួនខ្ញុំតែខ្ញុំជឿថាខ្ញុំជាមនុស្សម្នាក់ដែរថាឯករាជ្យឯករាជ្យឯថាការរស់ខ្ញុំគឺឯករាជ្យបងឃើញបងមួយជាច្រើនណាស់ហើយនេះគឺការជួយច្រើនតែសុខពន្ធចាត់មួយចំណែកតូចទេតែលុយតួតលុយរបស់ខ្ញុំមួយចំណែកធំគឺលុយដែលខ្ញុំពន្ធចាក់ទៅដោយសារខ្ញុំឃើញពេលមុនខ្ញុំគិតថាយើងមើលទៅខ្ញុំគិតថាមិនច្រើនទេតែដល់ពេលយើងដល់វាហួសពីការស្មាតរបស់យើងតែយើងក៏ពេញចិត្តនឹងជួយដែរដោយសារពិតជាចាក់ស្ដាយពិតជាវាលំបាកមែនបាក់ខាតមែនអញ្ចឹងការសន្យារបស់ខ្ញុំរកការសន្យាជាមួយបុគ្គលណាម្នាក់ដែលខ្ញុំគ្រប់សន្យាថានឹងជួយគឺខ្ញុំអត់ដែរលុយលេបសម្ដីរបស់ខ្ញុំខ្ញុំនឹងជួយទៅទឹកស្គាល់ចាំមានថាសម្រាប់បងតាក់ស៊ីគាត់នឹងមានការថាមានលោកចិត្តមួយហើយពាក់ព័ន្ធជាមួយនឹងអ្វីដែលបងបានសន្យាអញ្ចឹងពាក់ព័ន្ធមកពីពីតានឹងរៀបចំខ្លួនរៀបមិនដែរនៅពេលដែលអស់ពីប្តីទៅឬថាទៅមានប្រអប់ business ឬក៏យើងនៅតែគម្រោងផ្នែកសម្បត្តិដែរអត់តោះហើយបងណានឹងចង់និយាយថាចាំមើលសិនយើងសំទៅទេបងបាទអរគុណច្រើនអរគុណច្រើនជួយបងអូខេបងសុំតិចទៀតសុំអើយតិចឯងថាឥឡូវនេះគឺថាក្នុងថ្ងៃនេះពេលនេះគឺចង់ថាអរគុណដល់បងប្អូនសិក្ខាសាព័ត៌មានទាំងអស់ថ្ងៃចង់និយាយថាចង់បកស្រាយព្រោះបញ្ហាចំណត់ដែលមហាជនគាត់ឆ្ងល់ថាជីវិតប្តីប្រពន្ធខ្ញុំមកគូនេះប្រហែលជាមានបញ្ហាណាស់គ្នាបានប្តីខ្ញុំតបួរគឺខ្ញុំនិយាយហើយជាដដែលថាខ្ញុំឲ្យជាមួយប្តីខ្ញុំក៏មានបញ្ហាអ្វីខ្វែងគំនិតគ្នាទេអត់មានបញ្ហាអ្វីនៅក្នុងគ្រួសារទេគឺបំពេញតម្រូវការបំដៅចិត្តប្តីរបស់ខ្ញុំគឺអ្វីដែលគាត់ចង់ជ្រើសរើសហើយគឺជួយគាត់ទៅតាមតម្លៃព្រោះថាការខាងការនិយាយស្ដីទាំងក្រុមគ្រួសារទាំងសងខាងគឺមិនអាចអូសចិត្តគាត់បានមកវិញទេព្រោះគាត់បានប្តេជ្ញាទៅខាងប្រព័ន្ធសាសនាហើយអញ្ចឹងមានតែផ្ដោតទឹកចិត្តគាត់ទៅវិញអញ្ចឹងមានតែប៉ុណ្្នឹងហើយអញ្ចឹងសូមអរមហាជនទាំងអស់បងប្អូនទាំងអស់ឈប់សង្ស័យប្តីប្រពន្ធខ្ញុំមកគូនេះថាអត់មានបញ្ហាចង់ឲ្យបងតាក់ស៊ីឆ្លើយតបទៅនឹងអ្នកលេខ Facebook ទៅគាត់ថារត់ទៅស្អាតនោះលះបងប្រពន្ធឲ្យគេតែចំណុចនេះបងចង់បកស្រាយមើលអរគុណច្រើនចំនួននេះក៏ល្អហើយបងប្អូនខ្លះគាត់ផលទូខ្ញុំក៏ច្រើនដែរតាមការពិតដូចខ្ញុំបានលើកពីដំបូងថាជានិស័យមិនមែនរត់ទៅស្អាតនោះទេគឺជាការគេហៅថាទៅទាំងព្រមពីក្រុមគ្រួសាររបស់ខ្ញុំគាត់អនុញ្ញាតបាទបានខ្ញុំទៅបានបាទអញ្ចឹងការយកប្តីឬក៏អ្វីគឺខ្ញុំវាហៅថាយើងទៅផុតហើយជានិស័យរបស់គាត់គាត់ចង់នៅនិស័យនៅជាមួយខ្ញុំរាប់អានយកអ្វីអ្វីទៅតកេនយកបន់អាហ្នឹងត្រាច់រឿងរបស់គាត់ដែរហើយដល់ពេលវេលាដែលរបស់គាត់ថាអូដល់ពេលទៅគាត់បានដល់ជាគូមួយទៀតអាហ្នឹងជារឿងរបស់គាត់បាទយើងមិនមែនគេហៅថាចិត្តគុណខែបាទគេក៏ខែអីមិនឲ្យយកប្តីទៀតដែរបាទ3ហ្នឹងអរគុណចិត្តគុណបងប៉ុណ្ណាអីវ៉ាន់ខាងក្រោយនេះអីវ៉ាន់របៀបម៉េចក៏ពុតគង់ទៅឲ្យបងតាក់ស៊ី4ឬក៏បីគេអីវ៉ាន់មកវិញចិត្តគុណបងគាត់តកជីវ៉ាន់បងតាក់ស៊ីខ្ញុំគាត់សន្យាមួយគាត់ថាពេលបងទៅអូនស្រីអ្នកនេះនឹងដាក់ពេញមកគូដល់ឲ្យបងប្រសើរឲ្យបងបងបានឲ្យគង់អូខេប៉ណ្ណឹងចឹងបងប្អូនទីនេះជាសម្ភារៈសម្រាប់ជួយនិយាយតាក់ស៊ីពេលទៅសាងភ្នោះ
េះដែលសាងភ្នោះគាត់បានត្រៀមសម្ភារៈជាមានបង់សបៃត្រៃជើងវងមានភេទជាមានស្អីត្រៀមត្រាសម្រាប់ញេតាក់ស៊ីដើម្បីចេញទៅសាងភ្នោះគោះជាសង់លាចាពីពិភពសិល្បៈគាត់ទៅនេះមានទាំងអស់ឯកាងនេះឯអ្វីដែលការបញ្ជាក់របស់គាត់គឺគាត់ចេញទៅគឺมันមានពាក់ព័ន្ធអីជាមួយនឹងចំនួនក្រុមគូសាទេគឺចេញទៅដោយចិត្តចិត្តចិត្តទាំងអស់គ្នាចាំមានថាទឹកចិត្តរបស់ចាស់ខ្លាមែនទេមួយនឹងហើយថ្ងៃនេះគឺថ្ងៃដែលនាយតាក់ស៊ីនិងប្រពន្ធរបស់គាត់ធ្វើសន្និសីទសាលព័ត៌មានបង្ហាញការពិតពីដំណើរចាកចេញពីពិភពសិល្បៈទៅសាងភ្នោះតែយ៉ាងណាទីតាំងដែលគាត់បង្ហាញនៃការបូមនោះគាត់បង្ហាញទីតាំងពីរកន្លែងទីមួយនៅភ្នំកលែងទី2នៅវត្តគុលតឹងក៏ប៉ុន្តែអ្វីដែលជាការជម្រើសរបស់គាត់ហើយជាអាចវត្តគុលតឹងច្រើនជាងអញ្ចឹងអរគុណសម្រាប់ឆ្នាំនេះខ្ញុំមកយុខ្សែ43មកវិញទីក្រុងពេលរបស់ខ្លួននឹងលោកគូលែងលែងជួយគាត់ធ្វើការយ៉ាងមិនដែរតាពីលែងលែងរឿងហ្នឹងគឺថាយើងទៅបួសហ្នឹងសន្យាថាបួសអស់មួយជីវិតអញ្ចឹងគេហៅថាមិនលេងនេះក៏ប៉ុន្តែគេហៅថាគុលទ្រពជួយគាត់តែបងថ្ងៃមកទៅរបស់សាសនាអញ្ចឹងតែមិនហ៊ានអាចទៅយកគ្រូសាសនាផងមែនទេចែយើងគេហៅថាធ្វើទឹកសន្យាបាទមិនមែនលេងដោយលោកការលោកការអីទេអាហ្នឹងគេហៅថាទេយើងបើកក្រុមបច្ចរឧទាហរណ៍ថាដល់ពេលវេលាជួនកាលមនុស្សយើងនិស័យត្រូវអស់ជាមួយគ្នាប្រមាណអញ្ចឹងខ្ញុំទៅអញ្ចឹងទៅកុំឲ្យនៅគេហៅថារេងចាតាមពេលនេះមកលើបច្ចុប្បន្នគឺគាត់ស្គងនៅអាពីពីនៅកណ្ដាលក្នុងឡងពេលនេះគឺថាយើងគេហៅថាតាឆ្លាញ់រອບអាននៅរອບអានក៏ប៉ុន្តែដូចខ្ញុំនិយាយថាយើងធ្វើកិច្ចសន្យាពេលខ្ញុំទៅហើយខ្ញុំបោះគាត់មានប្តីទៀតក៏ខ្ញុំមិនអាចមកព្រមទីត្រង់ច្បាប់ឬក៏របស់ក៏រូបរូបរៀងគាត់ទេហ្នឹងគេហៅថាទេសិតជូនគាត់ហើយទី1គេថាបកតាលេងលះអាហ្នឹងដោយសារការឆ្លោះបកកាន់គ្នាមិនអាចឆ្លោះនៅជាមួយគ្នាចោះអស់អាហ្នឹងបានគេហៅថាលេងលះទឹកនេះដែរអានេះគេហៅថាបងនេះជូនបងខ្សែមួយខ្សែទីជូនគឺនិស័យយើងនៅរងអានធម្មតាកូនជាកូនបកខាងធម្មតាគាត់ចង់យកកូនទៅលេងខ្ញុំគាត់ចង់យកចង្ហាន់ទៅប្រគេនខ្ញុំបាទគេហៅថាបើកចំហតាមសភាបានតៃនៅជាមួយគ្នាដដែលហើយទី2ឧទាហរណ៍បើថាអស់ដល់ពេលវេលាដែលគាត់ដល់គូជាមួយគេគាត់បានអាចសាងអនាគតរបស់គាត់បើគាត់នៅតែអញ្ចឹងគេហៅថាយើងបាបបាទសូមអរគុណបាទអញ្ចឹងអរគុណច្រើនដល់បងប្អូន